ក្លឹបប្រដាល់ក្លាលខុនមានឫទ្ធិនិងប្រជាមកដកាបិទ្ធខណៈដែលថ្មីថ្មីនេះគឺលោកគ្រូរិគីជាអ្នកស្នងដំណែងនៅក្លឹបនេះក្រោយពីអ្នកគ្រូលងរាវីបានទទួលមរណភាពទៅបាទសុសរីប្រីមិត្តបងប្អូនដែលតែងទិញចូលតាមដានស្នេហាវិស័យកីឡាប្រដាល់គុណខ្មែរគុណដុនតាយើងបាទក្រោយពីអ្នកគ្រូលងរាវីទទួលបាទជំងឺឈឺយ៉ាងធនធូររហូតដល់មរណភាព បាទ twofold club club conventional ពិបាកក្នុងការចាប់គូមែនតើនេះក្រោមវិទ្យាបរិយាករភិបរបស់អ្នកគ្រូលងដាវីដែលជាស្រ្តីលំដងដែលបានចំណាយពេលវេលាធនធានដ៏ច្រើនសន្ធឹកសន្ធាប់ដើម្បីគុណខ្មែរដើម្បីប្រដស្សានៃបាទកីឡាគុណខ្មែរមួយនេះដើម្បីជាអ្វីដែលគាត់ចូលចិត្តអ្វីដែលគាត់ស្រឡាញ់មុនគាត់បាទលាចាកលោកនេះទៅគាត់កាត់កំប្រំប្រៃមែនតើសម្រាប់វិស័យមួយនេះដើម្បីប្រដស្សាគុណសិស្សរបស់គាត់ បាទឲ្យមានសមត្ថភាពឲ្យមានទេពកោសលក្នុងការគ្រប់គ្រងបាទជាច្រើនបែបហោហាយផងដែរទៅតាមស្ថានភាពហូបចុកទៅតាមស្ថានភាពស្នាក់នៅនិងសម្ពាពុះជាដើមនេះបើតាមដំណឹងត្រុសត្រុសពីបាទអ្នកដែលស្រិតស្រាលជាមួយគាត់ដូចជាកូនគាត់ដូចជាលោកគ្រូបាទរិគីផងដែរហើយសពថ្ងៃនេះផងដែរគឺគោលបំណងគាត់ក្រុមការដឹកនាំគ្រប់គ្រងបង្ហាត់បង្រៀនទាំងសពគ្រប់បែបយ៉ាងនោះគឺលោកគ្រូរិគីអ្នកតាទទួលស្នងតែម្ដង បានអ្នកទទួលស្ណងតែម្ដងហើយថ្មីថ្មីនេះក៏មានការបកស្រាយពីលោកគ្រូរិគីថានឹងអាចនឹងប្រជុំមុខយ៉ាងយូរមួយឆ្នាំទេបើសិនជាសម្រាប់កីឡាករក្លឹបគាត់បាទគឺចាប់គូมันបានវីគឺចាប់គូมันបានឡើងសំវៀនដូចជាស្ដាយសម្រាប់កីឡាករ Long Chin បាទជីប៉ុន្មានថ្ងៃមុននោះក៏បានបាទទៅស្របកំណត់វិញរកត្រីរកអីដើម្បីលុដោដោះដោបានថាវិការខ្លះដើម្បីចិញ្ចឹមប្រពន្ធកូនគ្រូសាស្ត្ររបស់គាត់ដែល ជាងមកខែមកនេះគឺគាត់ចាប់គូមិនទាន់បានទេមិនទាន់បានទេនេះជាបញ្ហាចាប់គូមួយក្នុងស្បខ្មែរចំពោះកីឡាករខ្លះទូសៀងវាចាញ់3 4ដងផ្ទួនផ្ទួនជាប់គ្នានៅតែមានមុខនៅតែមានមុខបាទនេះគឺដោយសារតែការចាប់គូរបស់យើងគឺមិនទាន់រៀបតាមកាលវិភាគបងប្អូនទីហោះថាក្លឹបនេះមានកីឡាករចំនួនប៉ុណ្នេះអញ្ចឹងគឺត្រូវធ្វើវិជ្ជាវិជ្ជាពេលកន្លះខែបាទកីឡាករមួយមួយមួយបែនវាយគ្នាជាប់រហូតដោយសារសំវិញ្ញាណគឺឆ្លាតនៅបង សង្វៀនយើងក៏ច្រើនដែរអញ្ចឹងគូលក៏ចែកឆ្នាំងបាយទៅកាន់បាទកីឡាករក្លឹបផ្សេងៗជាពិសេសក្លឹបរបស់គាត់មិនសូវមានកីឡាករដែលអាចមានសមត្ថភាពវាយបាល់ទេបងប្អូនជឿអាចផ្ដាល់លើគាត់ខ្លះគូមិត្តភ័ក្ដិខ្លះអញ្ចឹងទៅខ្មែរខ្មែរទៀតតែបីគាត់បានកំរៃខ្លះដើម្បីគូការដោះដូរជាមួយនឹងទឹកភ្លើងជាមួយនឹងការហូបចុកស្នាក់នៅជាដើមវាជាបញ្ហាមួយដែលក្លឹបបើកហើយតែងតែបាទបត់ទៅវិញបើកហើយតែងទៅបត់ទៅវិញជាពិសេស រឿងដែលអ្នកគ្រូលងរាវីដែលអាចមកនៅក្លឹបបាទកាលហាលខុនមានរត់នេះមកគិតមកដល់ថ្ងៃនេះគឺ10ឆ្នាំហើយបងប្អូន10ឆ្នាំហើយវាអវ័យដែលពីក្រៅរបស់អ្នកគ្រូដែលអ្នកគ្រូអាចចិញ្ចឹមសិស្សបានច្រើននៅក្នុងក្លឹបក៏ដូចជាមានលទ្ធភាពក្នុងការបាទទៅនឹងបាយមហោបគ្រប់ក្នុងនៅបាយមហោបសំលៀកបំពាក់កន្លែងឆ្នះនៅទឹកព្រឹងជីដើមគឺមិនមែនបានតែស្ថាតែបាទ ភីរយនេះក ਲਾ កតគាត់ឡើងសំមានហើយយកប្រភីរយនេះមកជួនក្លឹបមិនមែនបានលួយមកពីភីរយរបស់ក ਲਾ កទេដើម្បីធ្វើការបាទដោះដូរជាមួយនឹងការចំណាយផ្សេងៗនេះគឺអ្នកគ្រូតែងតែទទួលបានការឧបត្ថម្ភពីកូនរបស់គាត់ផ្ទាល់បាទនៅពេលដែលគាត់បានមករณធានពីថ្មីថ្មីនេះក៏មានការបកស្រាយបាទមានអ្នកសម្ភាសអំពីកូនស្រីបើរបស់គាត់ដែលគាត់បានទម្លាយរឿងរ៉ាវដែល បាទម្ដាយរបស់គាត់មានការឆ្លាញ់នគុនខ្មែរឆ្លាញ់នឹងក្លឹបឆ្លាញ់នឹងក ලා កររបស់គាត់ជាងគ្រូសាស្ត្រជាងគាត់ដែលជាកូនស្រីបង្កើតរបស់ដែរអ្វីដែលគាត់តែងតែផ្ដាល់នៅបាទធនធានជូនម្ដាយគាត់ចំពោះកូនស្រីអ្នកគ្រូលោករវីគាត់ថាមួយខែមិនក្រោមពី70,000ដុល្លារទេមួយខែថាចន្លោះក្រុង7,800ដុល្លារក៏មានបាទគាត់ថា បើសិនជាម៉ែធម្មតាម៉ែគេធម្មតាគាត់អាចចាំបាន3គាត់អាចចាំបាន3គាត់អាចចាំបាន3ឯណោះបាទតែនៅក្រៅដែលសម័យការកូវីដអាចឧបត្ថម្ភត្រឹមមួយខែអាចត្រឹមតែ500រៀលជូនម្ដាយគាត់អញ្ចឹងអ្នកគ្រូលងដាវីក៏គាត់មិនបានធ្វើវិការមកពីរ phlou បាទក្នុងវិស័យគុណខ្មែរដែរគឺបានមកពីរមានការគ្រប់គងពីកូនរបស់គាត់ផងដែរដែលបានឧបត្ថម្ភគាត់មួយខែមួយខែច្រើនដែរអញ្ចឹងធ្វើឲ្យគាត់បាយចែកចំណាយ ពេលខ្លះឲ្យរហូតទៅដល់អស់លុយខ្លួនឯងបាទអស់លុយពីខ្លួនខ្លួនឯងក៏មាននិ្សសាការណិតស្រឡាញ់នៅកឡាគរគុនខ្មែរដែលជីកូនអាចថាចាប់ទុបទីកូនរបស់គាត់ហើយកូនស្រីរបស់គាត់បានទៅតាមទីថាបាទបានបានតាមទីថាបើសិនជាបាទគាត់អត់អីមានអីមកនៅតែមកណែមកកឡៃស្រួលបងប្អូននៅតែមកកឡៃស្រួលគាត់អាចរស់នៅបានស្រួលបាទកូនគាត់បជាអញ្ចឹងគឺគាត់អាចចាំម្ដាយគាត់ស្រួល man ឲកត់ហត់នឿយជាមួយនឹងបរដាលនឹងទេបាទគាត់ថាកាលឯងដែលបាទចូលទៅធ្វើឲ្យចាស់ចាស់គាត់បបាក់កាលឯងបរដាលលក្ខណៈថាអឺនេះចឹងស្ថានីយមានខ្យល់អុកស៊ីសែនមិនស្អាតគ្រប់គ្រាន់មានមនុស្សច្រើនចឹងទៅគាត់សុំឲ្យតែនៅផ្ទះមិនបាច់ធ្វើអីគាត់ចាំឲ្យຮູ້នៅហូបឆ្ងាញ់ស្រួលតែដោយសារតែទឹកជាតិនៃការឆ្លងបដូកបដាច់របស់លោកគ្រូលងល្វីសពចិត្តជីងម៉ូតូបាទនៅពេលដាក់ឈឺជីឲ្យតែមានកូនស វ <c plane> <c sharing> <gamehaltý> <tose så rails> so ីបាទមានឈ្មោះវីគឺតែនៅផ្ដាល់នៅយុទ្ធសាស្ត្រផ្ដាល់នៅបាទតិចនិចផ្សេងផ្សេងនិយាយឲ្យមែនតែនទៅបើសិនជាមិនបានឈរមើលកូនសិស្សខ្លួនឯងវាយផ្ដាល់គឺគាត់អត់ចិត្តបងប្អូនដូចជាស្ដိုင်းកាលុងវិសិទ្ធដែលเติบតើបានមានដៃវិស្្ឆ័យថ្មីថ្មីនេះគឺកាលដែលគាត់ប្រគល់ទៅថៃសម្រាប់លងវិសិទ្ធគឺអ្នកគ្រូគាត់បានទៅថៃជាមួយដែរអ្នកគ្រូលងរវីហើយអ வை តែគួរសោស្ដိုင်းសម្រាប់អ្នកគ្រូនៅចុងក្រោយរបស់គាត់នៅកូនសិស្សរបស់គាត់លងវិសិទ្ធបាន តាមតាមលោកមេដៃមេផ្នែកគុនខ្មែរក្នុងញៀសាស៊ីហ្គេមលើកទី32នេះនៅក្នុងប្រទេសកម្ពុជាយាងតែម្ដងធនឱកាសដែលគាត់បានទៅទស្សនាផ្តល់ដើម្បីផ្ដល់កម្លាំងចិត្តអំបីអបអនៅលទ្ធផលគាត់ក៏ដូចជាកូនសិស្សគាត់គឺគាត់គ្មានឱកាសនៅពេលដែលគាត់បាទទទួលមេដៃពិសេសរបស់គាត់បានរយៈគឺគាត់បានតែគេងលើក្រែបានតែគេងលើក្រែគាត់បានអាចឈរបាទរក្សាជំហរដ៏មាំដើម្បីទទួលចិត្តលីភី ដែលការខិតខំប្រឹងប្រែងរបស់គាត់អស់រយៈពេល10ឆ្នាំជាមួយលោកគ្រូរិគីហើយលោកគ្រូបថាគាត់ក៏បានបានកម្រៃអរឲ្យពេលបាក់អ្នកគ្រូលោករាវីដែរឫសាតែគាត់ឃើញបាទទឹកចិត្តមុ้มមុតក្នុងការប្រដកប្រដាស្វែងគុណខ្មែរបាទដើម្បីគុណខ្មែរនេះគាត់ក៏ស្ម័គ្រចិត្តជួយបាទហាត់ជួយជ្រុំជ្រែងបាទទាំងអស់បញ្ហានេះគាត់ផ្ដោតទៅលើរឿងការបង្កើតទេតែរឿងការចម្លាយចំនួនទិញសំរិទ្ធក៏ជាមហោបអហាគឺអ្នកគ្រូលោករាវីនេះ រាប់រងទៅហ្នឹងចឹងទៅឡប់មកវិញបើសិនជាมันមានការចាប់គូឲ្យបានញឹកញាប់សម្រាប់ក្លឹបរបស់លោកគ្រូរីគីឬក៏ក្លឹបក្លាគណមានរត់នេះទីច្បាស់ណាស់គឺมันអាចបន្តទៅមុខបានទេសម្រាប់ក្លឹបក្លាគណមានរត់បងប្អូនដូចខ្ញុំរៀបរាប់បានអំឡែងចឹងគឺជាស្ដែងគឺអ្នកគ្រូបានយកលុយឆ្លួរខ្លួនគាត់ដើម្បីចំណាយនៅគ្រប់បញ្ហានៅលើក្លឹប តែ think របស់អង្គការផ្សេងៗតែអង្គមហោផ្សេងផ្សេងក៏ Play ក៏ Play នឹងតែជួយលើដៃទីដើមគឺក្រោមការឧបត្ថម្ភបាទពីកូនស្រីគាត់មួយខែអាចថា7,000ដុល្លារមួយខែក្រោម1,000មួយខែ4,500ដុល្លារអញ្ចឹងក៏បាញ់ចែកនឹងចំណាយទាំងអស់ជូនក្លឹបគាត់អញ្ចឹងទៅពេលដែលឆ្លាតរបស់គាត់សំងៃលោកលោកអ្នកគ្រូ Long Navie ក្រោមការគ្រប់គ្រងរបស់លោកគ្រូ Ricky ច្បាស់ណាស់ច្បាស់ណាស់គឺมันអាចទៅមុខបានទេมันអាចទៅមុខបានទេក្លឹបមួយមួយមនុស្ស10អ្នកជាង ការចំលាយច្រើនបងប្អូនអេស53ពេល2ពេលថ្លៃទឹកថ្លៃភ្លើងបាទថ្លៃដីជួលទៀតមួយខែកីឡាករវាយធំបានម្នាក់បាទភាគរយបានប្រមាណបាន كم 20ដល់30ដុល្លារទៅមិនអាចទេមិនអាចទេនេះជាបញ្ហាអញ្ចឹងក៏សូមក្នុងនាមខ្ញុំជាអ្នកឆ្លាញ់ព្រោះផ្នែកមនុស្សសូមជួយជ្រុំជ្រែងបាទបាទក៏សូមសូមដល់ពរទៅដល់មន្ត្រីចាប់គូស្ថាប័នគុនក្រមឯង កសុំជួយជ្រុំច្រើនទៅដល់ក្លឹបខាខេមៀរដែរគាត់បាត់បងចំពោះមួយដល់ធំតែខ្លាចអញ្ចឹងចូលរូមធ្វើយ៉ាងណាដើម្បីឲ្យក្លឹបបក់គាត់អាចបន្តដំណើរធំរបស់បាទគឺដូចជាសប្រ័តជញ្ជនគុណខ្មែរផ្សេងៗដែរឆ្លាញ់គំតគុណខ្មែរអាចចូលរូមលឹកស្ទួយខាខេមៀរ online ក្លាកអូដើម្បីបាទបន្តដំណើរធំរបស់វិស័យគុណខ្មែរក្នុងក្លឹបនោះក៏មានក្លាកអូអូជច្រើនក៏មានឆាណែលគុណខ្មែរថ្មីថ្មីចូលក៏រូតរាប់បន្តបន្តបាទ ខ្ញុំសូមគំរាបនៅមានការជួយសម្រាប់សម្រួលពីអ្នកចាប់គូក្តីពីបងប្អូនសពអរស្ធធរត代តតាមនយមឆ្ល lãi គុនក្មៃក្តីបាទសូមអរគុណសូមជម្រាបលា